សួស្តីបងបងអូនអូនទាំងអស់គ្នាថ្ងៃនេះចេញវីដេអូមួយទៀតហើយវីដេអូនេះបានបង្រៀនអំពីអ្នកដែលមិនទាន់ចេះបើកភ្លើង flash ឬក៏អាចនិយាយបានថាភ្លើង LED នៅពេលដែលគេ call មកឬក៏គេ chat មកសារមកវាអាចនឹងលោតភ្លើងថ្ងៃនេះខ្ញុំនឹងចេញវីដេអូដើម្បីបង្រៀនអ្នកទាំងអស់គ្នាមុនដំបូងយើងចូលទៅកាន់ setting មក setting បន្ទាប់មកយើងត្រូវរកពាក្យ accessibility បន្ទាប់មកយើងអូសមកក្រោមមកយើងរកអក្សរដែលមានរូបសំឡេងនិងរូបភ្នែកបន្ទាប់មកបងប្អូនអរគ្នាអូសមកក្រោមមកវានឹងឃើញពាក្យថា LED ហើយបើសិនជាវាឃើញបែបនេះបានន័យថាយើងបានបើកវាហើយហើយអញ្ចឹងយើងមុនដំបូងវាឃើញបែបនេះបន្ទាប់មកយើងអាចបើកវាទាំង3នឹងមកហើយវានឹងអាចដំណើរការបានធម្មតាបាទវីដេអូនេះមានតែប៉ុណ្ណឹងទេអរគុណបងបងអូនអូនអរគ្នាជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.